សួស្តីអ្នកទាំងអស់គ្នាពេលនេះជាការលេង Rule of Survivor អាដាក់ជឿអើយវាអាចវ៉ៃពេលនេះខ្ញុំធ្វើការចោអ៊ីឆោតែ3ជាន់អូមនុស្សច្រើនមែនបាទអូរកំភ្លើងអាអិន Snot ចាំបាញ់វាមួយបាទពេលនេះវាចលៃចលារើមកហើយបាទអូដល់ស្រួលទេទីតាន subscribe អូគេហៅឲ្យសុំហើយតែបាញ់វាថ្មបាទអូវាតែអូវរិណៃរោអេមអូអូអេមអេណាទៅអីហ្នឹងអូមកមុតិរេបាទចូលមកនេះជិះចូលសិនអូបាញ់មកជើញបាញ់បងអូគួនតានេះដាក់ឈាមមួយសិនបាទចាំបាញ់យូកាយបាញ់វាមកកាត់អត់មក4ណាសុំអើប្រោសុំអើគូកាមួយសុំអើសុំអើប្រោសុំអើចេញទៅហើយសុំអើប្រោសុំអើនៅទៅអីនៅទៅអីហ្នឹងអូចាំបាញ់ក្រុមមួយសិនតោះចាំហើយតោះចាំយាយអូក្រុមគេកាត់តោវីដេអូគេធ្វើវីដេអូហ្នឹងឯងអូក៏និយាយខ្មាស់គេផងអូនុកមួយអូលោកមកដល់ហើយអូនអេណែចូលមកអូនហក់មកណែអេចូលមកហក់មកមិនខ្លាចយោលើយហេអូនទៅអីអេយេដាច់មួយរើតាមតែទៀតបាត់ដាច់មកថែមវានៅណានៅណាចេញមកចេញមកនៅណាជាមួយសិនអាវិតអូនអាវិញគេដាក់បាត់ចម្រៀងអូនអូនដាក់គេដាក់បាត់ចម្រៀងនៅយេទីជ្រៀងណែវ៉ារីណៃអូវ៉ាពេលនេះមានមនុស្សកំពុងបាញ់គ្នាទៅក្រោយផ្ទះពេលនេះខ្ញុំទៅហ្មងទៅបាញ់ហ្មងណែនៅទៅអីនៅអីហ្នឹងបាត់អូអូទៅរាប់ជើងមកអូណែណែអូពីរនាក់ពីរនាក់អូអារាប់ជើងច្រើនម៉េះមកថែមវាអូឈាមសំតិចទេបាទរុំឈាមសិនណារុំឈាមហ្នឹងចេញទៅបាញ់ពួកអាបតហ្នឹងអូណែអឹកក៏បែកបែកស្នៅបែកពេលនេះខ្ញុំរើសអំក្រុមដាំអូវ៉េរីណៃអត់ព្រួយអូខេអូយ៉ាពីរនាក់យ៉ាយ៉ាចូលមកអូចូលមកចូលមកនៅម្នាក់ទៀតនៅម្នាក់ទៀតធ្វើអីនឹងធ្វើអីនឹង